កុំចុកចិត្តណាអរេការដាក់អានឹងចោលហាថ្ងៃសិនដើម្បីនឹងឯងដើម្បីរៀបចំថាតើវានឹងតើវានឹងអាចជាពងមាន់មកឥឡូវក៏ពោក្តៅអូខេតោះឥឡូវចាំចាប់ដើមមើលទាំងអស់គ្នាហើយយើងតិចទៀតយើងនឹងដាក់ចូលនឹងកុំចង់កាច់ឯណាអរេYou that in you neutral you are that pay day ស្មាត់ចូលហើយខ្ញុំស្មានតែស្អីគេខ្ញុំគ្រុតមកហេមិនមកតើហេមិនមកឡានធ្លាក់មកក្រោយ Did you see me? Did you video that? I know video all that. I want to see that. That was oh how true man. អូយឈឺអរគុណ Yeah. អូ It could have hit me. អលវត្តអស់លេងបងប្អូន I thought maybe you would come like Yoni Chen. ខ្ញុំជួយយកនំចាំតែគាត់ថាឈប់ឡានអស់ជាងចប់បដហើយអាមិញនឹងខ្ញុំថារោនេះនឹងអូខ្ញុំដេកអត់ឆេះហើយខ្ញុំអូដេកអត់ឆេះវានេះគាត់ច្រឡំអ៊ីនអ៊ីនស្មាត់ឡៃយើងចុះហិចហិចមកកងអត់ឡប់មិនអត់អីទេមកក្នុងមានអ៊ីនហើយមិនមិនមកលេងប៉ះមែនមកលេងប៉ះមែនប៉ះគេប៉ះចង់និយាយថាប៉ះឡានរុញឡានជួយក្រោយមែននិយាយនិយាយទៅកន្លងរបស់មិនអត់ទេអត់និយាយលេងថាមានបានរុញអត់ Wendy on you that in you that neutral ស្មាត់ពីមុន Wendy that in you are that pee day ស្មាត់ចូលមកនឹងងាប់លេងសើចអត់ណៅOh. But I was walking behind it and then it started to roll when I walked. បងប្អូនអើយប្រយ័ត្នប្រយែងឡានផ្លេចដាក់លេខប៉េលេខភីលេខឈប់បងដាក់លេខអិនប្រពន្ធខំមកវ៉ាខំទេមិនដៃអត់យកខំអានេះអត់មានប្រេងណាបងប្អូនមែនតើណាប្រេងនេះឈប់ហើយស៊ូកង់ឡានក្រោយវាអស់អគុយធ្វើម៉េចនេះនេះតែកាន់អេណាកាន់កាន់ថតបងរុញឡានរុញរួចអត់មកចាំដកនេះចឹងជួយទាញឈើតាតាតាមួយអូម៉ាលីនដាក់អិនម៉ាលីនដាក់អិនដាក់ភីបាត់ហើយណារួយរួយទៅរួយងប់
អត់មកខ្ញុំមកទៅឯងក៏បានដែរមិញគាត់ដាក់លេខភីអត់ទេមកចាប់ដកនោះតាមកCome on.